ឡំជូរព្រៃមន់ស្រែគ្រឿងផ្សំមានដូចជាអំពិលទុំអត្រួយសោចសំដែងម្ទេសគល់លក្រៃប៊ីចេងខ្ទឹមក្រហមខ្ទឹមសរដីអំបិលស្ករសទឹកត្រីប្រហុកនិងមន់ស្រែនិងម្រះព្រៅ130មានទូធំអញ្ចឹងយើងមើលរបៀបធ្វើទាំងអស់គ្នាខ្ទឹមស5កំពឹសខ្ទឹមក្រហម4កំពឹសអញ្ចឹងយើងអាំងគ្រឿងផ្សំផលយើងហ្នឹងយើងយកមកអាំងឲ្យវាមានក្លិនឈ្ងុយគេថាឈ្ងុយគ្រឿងខ្លាំងមែនតែនហ្មងដាក់គ្រឿងដែលយើងចូលដាក់គ្រឿងដែលយើងអាំងសម្លោចហើយចូលទៅ
គឺអាំងចឹងតែឈ្ងុយនេះតែឈ្ងុយហ៎ ហ៎ យ៉ាThank you.
ៀតយកដៃកាន់ហោណាយកដៃកាន់អត់ខ្ទេចណាត្រានោះអត់រមោបាយដាក់ទឹកទេទឹកប៉ុណ្ណឹងណាដាក់បន្តិចណាថែមទឹកមកមើលខ្ញុំចាំឲ្យទឹកនឹងពុះច្រឡនឹងឆ្អិនហ្នឹងគ្រូគ្រូបាទអត់ទេអានេះវាទីដាក់ដាក់ទីគាត់ក្រៃយកក្របមកក្របចាឥឡូវសឡយើងឆ្អិនហើយI'll be down with you.